កៃដេកមិននាំមកជួយទស្សនាដោយបាទដឹកទីទៅកំបាកាសូវស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបត់ទៅមកចាក់សត្រីចាំមានសក្តីសក្តីមកចាក់សត្រីប្រើគ្រីមឌីអូអើយឯងដឹងទេគេគឺជាឃាតករណាមែនទេមិញកុហកខ្ញុំខ្ញុំមិនជឿថាគាត់ខុសខើដល់ឋានៈនឹងទេអើយមិញមិនបានកុហកឯងទេណាណែឯងនៅចាំរឿងអ្នកបំរើក្នុងផ្ទះរបស់គេឈ្មោះនួននោះទេហ่าគឺមិញម្នាក់ដែលចង់ក៏ស្លាប់នឹងមែនទេត្រូវហើយគឺម្នាក់នឹងហើយត្រូវហើយមិញបានឃើញគេចងកហើយនៅក្នុងពេលនោះក្មួយដនក៏គេនៅទីនោះដែរណែឯងជឿតែមិញទៅមិញមិនបាននិយាយកុហកឯងទេគឺក្មួយដនជាឃាតករណាឃាតករអ្នកក្មួយដនអ្នកក្មួយមកយូរហើយឯក្មួយខ្ញុំទៅមិនដល់មិញទេបងមកទីនេះមានការអីដែរអូគឺបងមកលេងអូននេះអូនមកយកទឹកបងញ៉ាំទេហ៎ចាំតិចណាអូនត្រឡប់មកវិញឥឡូវហើយមីងអឺចាខ្ញុំគិតថាមីងដូចជាមកច្រើនពីហើយណាមីងដឹងអត់អឺចាខ្ញុំដឹងណែតើបងដានញ៉ាំទៅអរគុណទឹកនេះត្រជាក់មែនទឹកខ្លះសេវាត្រជាក់អញ្ចឹងហើយណាក្មួយទឹកនេះសង្ស័យតែត្រជាក់ជាងទឹកចិត្តទៅទៀតអាចារ្យពិតមែនហើយទឹកចិត្តខ្លាំងគឺយើងមិនអាចមើលឃើញនោះទេពេលខ្លាំងយើងមើលខាងក្រៅទៅវាល្អតែខាងក្នុងគឺថាវាលក្ខភាពខូចខើមិញនិយាយអញ្ចឹងធ្វើអីអូអឹមនិយាយអញ្ចឹងបងមករកខ្ញុំមានកាយដែរក្រែងបងនិយាយថាស្លាញ់តានាងជូលីឯងបងឯណាទៅស្លាញ់នាងនោះបងស្លាញ់តែអូនម្នាក់គត់ណាអឹមហាសម្ដីនេះតាអាចជឿបានដែរទីមិញត្រូវតែជឿរវិងនារីដែលខ្ញុំស្គាល់នោះអាចមានប្រមាណអ្នកដែលខ្ញុំត្រូវការនោះគឺគ្មានទេខ្ញុំជឿយកតែសុជិនតែម្នាក់ប៉ុណ្ណោះមែនទេខ្ញុំជឿបងសិនចឹងតែលោកកំភៃអីអាចតែលោកស្មោះនឹងខ្ញុំមែនខ្ញុំមិនទៅណានោះទេខ្ញុំនឹងតែធ្វើការជាធម្មតាឡងណាស់ចឹងចាំជួបគ្នានឹងកន្លែងធ្វើការណាខ្ញុំទៅហើយមីងចាបានដនជាងនេះមិនអោយអ្នកណាជន់ស៊ីកិត្តិយសបាននោះទេចាំមើលថាយើងសងសឹកនឹងយ៉ាងណាទៅនេះសុចិនសប្បាយចិត្តសិនចុះចំណាញ់ជាកចាស់នោះវិញនោះចេះដឹងរឿងផងហ่ะចាំមើលណាយើងនឹងចាត់ការជាកចាស់ឯងដោយវិធីណាឯងដឹងថាអញហើយឯងមកទីនេះមានកាយដែរមែនទេ
លបងលើកលែងខ្ញុំតើណាលបងខ្ញុំសុំវល់ខ្ញុំសុំវល់លបងជប់ប្រាខ្ញុំទៅលើកលែងខ្ញុំទៅលបងអាចម្លៃអាយហ៊ានតបអានអញផងមែនទេហ៎អាចម្លៃអត់ទេលបងខ្ញុំមិនចង់ចូលគុកវិញទេខ្ញុំខ្លាចគុកណាស់លបងកុំធ្វើបាបខ្ញុំអីលបងលបងលើកលែងឲ្យខ្ញុំទៅលបងអឺឯងខ្លាចគុកតែឯងមិនខ្លាចងប់ទេហេលបងលបងខ្ញុំខ្លាចទាំងស្លាប់ហើយនឹងជាប់គុកទៀតលបងនេះឯងក្បត់អញមែនទេអត់ទេលបងតាំងពីដើមមកខ្ញុំមិនដាច់ក្បត់លបងនោះទេខ្ញុំស្មោះនឹងលបងខ្ញុំគ្រាន់តែសុំលបងទុកផ្លូវរស់សម្រាប់ខ្ញុំបានអញទុកផ្លូវរស់ឲ្យឯងបានបាត់បងអរគុណអរគុណមកច្រើនណាអាយស្គាល់សេចក្ដីអត់ណែស្គាល់ថាលបងហើយជុំអាយមានរបស់គេនោះអូខ្ញុំស្គាល់លបងគឺមិញចារ៉ៃមែនទេហឹមល្អណាស់ដែលស្គាល់ថាលបងឲ្យខ្ញុំទៅមកចុំចូលរឿងអីមែនទេលបងមិនមែនទេគឺសម្រាប់ហាលោកកៃរូបវិញមានចរិយាហើយនឹងឯងនេះត្រូវតែមានម្នាក់ងប់ហើយម្នាក់រស់